sum batin ha din aku te ba ba je ni pa ha yo kang ye ne tong khni ying ne te ta rum thong pi pru no min chieng trai krai tiet chieng khang de ko mc chieng chieng thue pa hai kang ye jeung jeung trou rum thong dambei ka pi chieng ka bao jeung yot bi pa thaim tiet ka pi thuli phong ແລະអ្នកដែលត្រូវការជួចជុលថ្នាំបាញ់ថ្នាំឬក៏ត្រូវការដំឡើងទ្វារជួចជុលទ្វារបញ្ហាប្រេះស្រាមបញ្ហាប្រេះបញ្ហាថ្នាំហើរពណ៌ឬក៏របកថ្នាំឬក៏ត្រូវការបាញ់ថ្នាំឡើងវិញអាចតំណាក់ទំនងមួយទូរស័ព្ទរបស់ខ្ញុំបាននៅខាងក្រោមវីដេអូនឹងតែម្ដងចំពោះអ្នកថ្មីដែលចូលមកទស្សនាវីដេអូនេះសូមកុំភ្លេចជួយចុច subscribe ចាំបាយបានឆាប់ក្រុមមួយប៉ុនsubscriber ចំនួនលុយច្រើនមែនតើអ្នកនរគ្នាអរគុណទឹកចិត្តអ្នកនរគ្នាដែលជួយគ្រប់គ្រងនៅឆាណែលនេះហើយបងមានបញ្ហាមតិយោបល់យ៉ាងណាអាចតំណាក់នៅខមមិនខាងក្រោមចំពោះដែលបងប្អូនដែលចង់ចេះចង់ដឹងរបៀបលាយថ្នាំបាញ់ថ្នាំគូរិយាអ្វីក៏អាចទៅតំណាក់ទំនងមកខ្ញុំបានដែរអរគុណចំពោះការតាមដានវីដេអូនេះសូមកុំភ្លេចជួយគ្នានៅវីដេអូក្រោយៗ